ចឹងពេលទៅត្រីមបាត់យើងជួយទាំងអស់គ្នាបន្តទាំងអស់គ្នាបាត់សម្ព័ន្ធដើម្បីប្រជាធិបតេយ្យ1 2 3កវីទាំងអស់គ្នាតាមបាត់ភ្លេងបន្តទៅទៀតយើងច្រៀងចម្រៀងមួយបទរួមគ្នាទៀតគឺបទទឹកដីនៃក្តីសុបិនហើយយើងធ្វើកវីទួងរៀងយឺតជាងបទសម្ព័ន្ធអញ្ចឹងទៅតាមបទភ្លេងណា1 2 3ជាកិច្ចបន្តទៅទៀតនេះជាចំណាប់អារម្មណ៍របស់លោកប្រមុខលោកពូខមិសនាដែលនឹងធ្វើចំណាប់អារម្មណ៍ដំបូងក្នុងវេទិការបស់យើងអញ្ចឹងស្មារតីសូមអញ្ជើញលោកពូធ្វើចំណាប់អារម្មណ៍ដំបូងក្នុងកម្មវិធីនេះសូមគ្រប់អញ្ជើញលោកពូHello.
ីបឋមខ្ញុំប្រកាសណាខ្ញុំបាទខំទេសនាសូមលោកអង្គាយក៏បាច់បង្គំប្រគុនម្ចាស់ព្រះធារានុធារៈគ្រប់ព្រះអង្គដែលព្រះអង្គកំពុងតែគង់ជាវត្តមានក្នុងវេទិកាសាធារណៈរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនៅទីនេះគឺទីក្រុងការ៉ាសូមគោរពបងប្អូនលោកតាលាគ្រប់មួយទាំងអស់ដែលមានដើម្បីឲ្យបងប្អូនយល់អំពីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យឲ្យបានច្បាស់លាស់ជាដំបូងសូមបងប្អូនលែងផលប្រយោជន៍ផ្ទាល់ខ្លួនជាមុនសិនតើបងប្អូនក្តាប់រឿងផលប្រយោជន៍ផ្ទាល់ខ្លួនណាជាប់នឹងដៃរបស់បងប្អូនដាច់ខាតបងប្អូនមិនអាចយល់ពីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានឡើយបងប្អូនស្ដាប់តរណាដើម្បីយល់ពីចលនានយោបាយគឺគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យជាដំបូងបងប្អូនទៅជួបអ្នកណាក៏ដោយជួបមិត្តភក្តិក៏ដោយបងប្អូនក៏ដោយម៉ែឪក៏ដោយដើម្បីយល់ពីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យសូមម៉ែសូមបងសូមប្អូនសូមមិត្តភក្តិលែងអបយោជន៍ផ្ទាល់ខ្លួនចេញសិនទៅបានបងប្អូនអាចគិតយល់អំពីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបើសិនណាជាបងប្អូននៅតែក្តាប់ជាប់អារឿងផលប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងបងប្អូនមិនយល់អំពីចលនាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យអស់មួយជីវិតតើបងប្អូនឈរនៅលើផលប្រយោជន៍ផ្ទាល់ខ្លួនបងប្អូនឆ្ងល់ទាល់តែងាប់អារឿងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យឆ្ងល់គ្រប់យ៉ាងហើយវាល្មិចបានចូលលុយហ្នឹងណោះឆ្ងល់ចឹងហីបានទៅចូលលុយចឹងណោះហើយថៃបានអប្រមុខវាហ្នឹងដើរតែជេរគេចឹងណោះឆ្ងល់អត់ឈប់ទេហើយវាល្មិចបានជាអាគោលនយោបាយយន្តការ8ចំណុចហ្នឹង100អាណត្តិហើយវាមិនឈ្នះសោះហ្នឹងវិញក៏វាបំដោណោះហើយមិនក៏វាមិនធ្វើនគរនយោបាយមួយតាក់ទាញអារម្មណ៍តាក់ទាញការយកចិត្តទុកដាក់ឬក៏តាក់ទាញទឹកចិត្តរបស់ប្រជាពលរដ្ឋណោះខាត់អីបានគាត់គិតអញ្ចឹងពីព្រោះគាត់គិតថាគណៈបកនយោបាយហ្នឹងណាគឺជាការរកសម្លេងឆ្នោតឬរកអំណាចរបស់អ្នកធ្វើនយោបាយនៃគណៈបកនឹងគាត់គិតអញ្ចឹងអញ្ចឹងគាត់អត់អាចយល់ពីចលនាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានទេព្រោះគាត់មើលមកឃើញថាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនឹងធ្វើនយោបាយដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនតែពេលណាគាត់គិតអញ្ចឹងគាត់អត់អាចយល់ពីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យឬសកម្មភាពរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានឡើយហើយវាល្មិចអ្ហាគាត់ទៅចូលរួមអាគណៈបកនឹងបោះឆ្នោតវាណានៃទៅហើយមិនទៅចូលលុយទៅអីអ្ហាវាល្មិចបានអាគណៈបកមួយនឹងយកលុយរះគាត់យល់អត់បានទេឲ្យតែគាត់គិតពីរឿងផលប្រយោជន៍ផ្ទាល់ខ្លួនគាត់យល់មិនបានទេហើយអាមិចអាគណៈបកនឹងវាដើរទៅជេររះអញ្ចឹងវាដើរតែស្ដីឲ្យរះអញ្ចឹងមកក៏វាមិនធ្វើគោលនយោបាយតម្រូវទឹកចិត្តរបស់ប្រជាពលរដ្ឋអញ្ចឹងគាត់ឆ្ងល់ទាល់តែងាប់ឲ្យតែគាត់ឈលលើប្រយោជន៍ផ្ទាល់ខ្លួនលែងឲ្យនំសិនទៅលែងឲ្យប្រយោជន៍ផ្ទាល់ខ្លួននំសិនទៅផ្ដើមចេញពីផលប្រយោជន៍របស់ពួកយើងទាំងអស់គ្នាតែគាត់មានអារម្មណ៍ថានេះគឺជាផលប្រយោជន៍របស់យើងទាំងអស់គ្នាហើយចាប់ផ្ដើមឃើញត្រូវវិលមកបានចូលលុយអ្ហាហើយមេប៉ះឯងឲ្យប្រមាណខំលើកស្លាកនោះណាយល់ហើយតើគិតដល់ផលប្រយោជន៍ទាំងអស់គ្នាយល់បាត់ហើយប៉ិនបឈរលើផលប្រយោជន៍ផ្ទាល់ខ្លួនគិតមិនក៏មិនយល់ដែររបស់ហ្នឹងណាគេគិតជាគីឡូប៉ុន្តែបើគាត់យកទៅថ្លឹងណាអញ្ចឹងគាត់គិតជាផោនថ្លឹងមកយកទៅភ្លឺមួយថ្ងៃទល់ល្ងាចថ្លឹងមិនត្រូវយើងថា20គីឡូគាត់ថាអត់ទេអញថ្លឹងទៅឃើញតែលេខ40លេខ50 20មិនកើតបើគាត់នៅតែអានឹងផោនទេគឺគាត់មិនអាចយល់ពីយើងបានឡើយដូចមនុស្សម្នាក់
វាច្រឡំយកខោមកពាក់ធ្វើអាវខោមានជើងពីរវាសោកបានតែជើងពីរហើយវាចុះតែលើកដាក់ក្បាលលើកដាក់ក្បាលដាក់វាមិនចូលខាត់អីមិនដាក់មិនចូលពីព្រោះវាមិនអាវវាខោហើយគាត់គិតថាអាវអញ្ចឹងហើយបានវាញាត់មិនចូលព្រោះគាត់គិតថាអាវអញញាត់ចូលដៃពីរហើយអញ្ចឹងដល់អាក្តាប់ខោគាត់ទាញទៅងាត់ដល់ទាញមិនចូលដកវិញហើយអាជើងខោឆ្វេងមកឃើញខោស្ដាំសោកមកសារទៀតសោកអត់មិនក៏វាមិនចូលខាត់អីមិនវាមិនចូលថាព្រោះវាមិនបានអើវាខោហើយមីងពូអាចច្រឡំថាអើសំពន្ធដើម្បីប្រជាធិបតេយ្យគឺជាចលនាមហាជនពួកគេបាត់បង់អំណាចគេប្រមូលផ្ដុំគ្នាដើម្បីដណ្ដើមអំណាចជាម្ចាស់ប្រទេសត្រឡប់មកវិញដល់ពេលប្រជាពលរដ្ឋគាត់យល់ថាគាត់ច្រឡំណាច្រឡំអាខោហ្នឹងច្រឡំអាខោថាអើគាត់យល់ថាខំវាសនាវារំដាច់ហើយហែងទៅជួយវាធ្វើអីតែគាត់ចេញពីក្បួនហ្នឹងទៅហើយនិយាយទាល់តែងាប់ស្ដាប់គ្នាបានហ៎ហើយអាកូរ៉េខាងកើតទៅនោះដែលវាស្ដាប់បានហើយវាអង្គុយសើចវាថាប្រជាពលរដ្ឋខ្មែរធ្លើចុយតម្រាយហ៎និយាយស្ដាប់គ្នាមិនបានសំថ្ងៃហ្នឹងបងប្អូនបើនិយាយស្ដាប់គ្នាបានតាមមហឹសអាលុំងងរបបផ្ដាច់ការណារបៀបរបបនៃការដឹកនាំបែបផ្ដាច់ការតាមមហឹសអាលាយហ្មងខ្ញុំចង់បានអំណាចសប្ដងៃហ្នឹងខ្ញុំអ្នកនាំអាតតានាំអាតអីនាំអាតប្រជាប្រដ្ឋតដើមអំណាចគាត់មកវិញហ្នឹងហើយគាត់ថាខ្ញុំចង់បានអំណាចតើគាត់ស្ទីងជាប់នឹងផលប្រយោជន៍ផ្ទាល់ខ្លួនហើយបងប្អូនគាត់រកយល់ពីគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យអត់ឃើញឡើយយល់មិនបានហ្មងគ្រាន់តែពីចិត្តទេបងប្អូនណាគាត់យកអាចិត្តរបស់គាត់ហ្នឹងមកឆ្លងចិត្តរបស់យើងដែលផ្ដើមចេញពីផលប្រយោជន៍របស់ពួកយើងទាំងអស់គ្នាគាត់ឆ្លងអត់បានគ្រាន់តែពីចិត្តទេអាមួយចិត្តដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនអាមួយទៀតចិត្តដើម្បីផលប្រយោជន៍រួមរបស់ពួកយើងទាំងអស់គ្នាគ្រាន់តែពីរហ្នឹងគិតអត់យល់ពេលណាយើងនិយាយពីផលប្រយោជន៍របស់ប្រទេសជាតិថាតើដើម្បីឲ្យបានផលប្រយោជន៍ប្រទេសជាតិមានអាណាធិបតេយ្យម្នាក់ឯងកើតគាត់ចាប់ដើមយល់បន្តិចបន្តិចគាត់ស្ទុះមកចិត្តដើម្បីផលប្រយោជន៍ទាំងអស់គ្នាគាត់ថាអើទៅត្រូវមែនប្រទេសដូចផ្ទះយើងទាំងមូលចឹងបើយើងមិនធ្វើទាំងអស់គ្នាមានណាធ្វើឲ្យបានមកផ្លែមកចិត្តហ្នឹងមកទៅយើងនិយាយថាដើម្បីផលប្រយោជន៍របស់យើងទាំងអស់គ្នាយើងវាត្រូវតែចូលលុយវាត្រូវតែចូលកម្លាំងវាត្រូវតែប្រឹងធ្វើទាំងអស់គ្នាបើក្នុងករណីចាំបាច់ត្រូវបោជាជីវិតផងលោតពីចិត្តដើម្បីផលប្រយោជន៍ទាំងអស់គ្នាទៅចិត្តខ្លួនឯងវិញទៀតវាមិនដែលទេអាណាធ្វើយកបាយចូលលុយតែទៀតហើយជួនកាលប្តីប្រពន្ធណាដេកអោបគ្នាស្រាប់ទៀតស្រាប់ដេកអោបគ្នាទៀតរួចយល់គ្នាបានទេហើយប្លឹកកូនរហូតហើយគាត់តែរឿងប៉ុណ្ណឹងយល់គ្នាបានទេមកពីអីមកពីគាត់តិចតិចមកជាប់អានឹងផលប្រយោជន៍ទៅខ្លួននឹងអស់អត់ចាញ់ទេបងប្អូនហើយខ្ញុំធ្លាប់និយាយច្រើនដងណាបងប្អូនมันបាត់រឿងអីផ្សេងទៀតណាតារឿងមួយហ្នឹងតារឿងប្រយោជន៍ផ្ទាល់ខ្លួនតមួយហ្នឹងមិនបាច់កើតជំងឺអីផ្សេងទៀតទេកើតតែមកជំងឺហ្នឹងតាមរឿងប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងហកគ្រាន់សម្រាប់ឲ្យប្រទេសជាតិរលាយហើយតាមរឿងហ្នឹងកុំបាច់គិតរឿងអីផ្សេងទៀតកុំគិតរឿងកើតជំងឺបាត់មោទនភាពជាតិកុំបាច់កើតជំងឺអីផ្សេងសេដ្ឋកិច្ចធ្លាក់ចុះកុំគិតរឿងអីផ្សេងតាមជំងឺហ្នឹងជំងឺរឿងប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងគ្រប់គ្រាន់សម្រាប់ឲ្យជាតិសាសមួយអលេងបាត់តាមតែជំងឺហ្នឹងបងប្អូនទៅមើលកម្មជាក្រុមសួរថាខ្មែរទៅពីខាងលើទៅទៅកម្មជាក្រុមហ្នឹងអាកូរ៉េខាងកើតហ្នឹងវាដឹងអត់ដឹងទេពីណារាយការណ៍ខ្មែរអានៅក្បែរប៉ាទេយើងខ្មែរធ្វើគិញឲ្យយួនហេតុអីបានតែចឹងប្រយោជន៍ផ្ទាល់ខ្លួន
មេភូមិសំងាយសកម្មជនគណៈបកនយោបាយដែលខ្ញុំហៅថាអាសកម្មជនស៊ីឈ្នួលសំងាយនេះសួរថាវាដើរគាត់ឈ្មោះគេបើខាងក្រុមពួកអាខ្មោចសង្គ្រោះជាតិផងគាត់តែវាបានផលប្រយោជន៍ផ្ទាល់ខ្លួនបន្តិចហ្នឹងវាដើរកោទឹកសួរថាវាផ្អែកលើផលប្រយោជន៍អីបងប្អូនផ្អែកលើផលប្រយោជន៍ផ្ទាល់ខ្លួនណានិយាយពីខ្មែរសម្បូរមែនទែនបងប្អូនបងប្អូនទៅស្រុកយួនទៅទិញយួនមួយឲ្យធ្វើគិញឲ្យយើងបើមានអត់មានទិញយួនឲ្យមកធ្វើគិញឲ្យខ្មែរតែមួយអត់មានប៉ុន្តែខ្មែរវិញលើតែគេទិញធ្វើគិញឲ្យនិយាយពីជើងក្បាលនេះទុកអញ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 ឲ្យលុយមកអញអញខ្មែរអញ្ចឹងបានខ្ញុំចេះនិយាយនិយាយអញ្ចឹងគេថាយើងនឹងឌីលពូសាសខ្លួនឯងខ្ញុំថាដឹងអាចរិតអញ្ចឹងចរិតអីចរិតអកជាគេពូជវាពូជកជាគេពូជចឹងឲ្យតែគេឲ្យប្រយោជន៍តខ្លួនយកវាញាស់ក្បាលទៅកំណត់នឹងកំណត់អីបងប្អូនកំណត់ចង់មានប៉ុន្តែបាសនាជាកំណត់នឹងវាកំណត់ត្រូវមានណាបងប្អូនវាមានបាត់ហើយប៉ុន្តែកំណត់នឹងអាកំណត់ចង់មានហ្នឹងវាចំអាកំណត់អលីយយើងខាធ្វើជាតិឲ្យរីកចម្រើនទាំងអស់គ្នាសិនចាំស៊ីតាមក្រោយអត់ទេអត់ទេហើយស្រុកយើងមិនធួរនិយាយណាសេរីភាពក្នុងការនិយាយមិនធួរម៉ានទេរឿងទាំងអស់ខិតនៅក្នុងគេចងខ្សែទាំងអស់តែគ្នាហ្នឹងគេបន្លាយឲ្យយើងដើរនេះថ្ងៃណាគេមិនពេញចិត្តគេក៏ត្រាក់យកមកវិញខ្ញុំនិយាយសពថ្ងៃហ្នឹងគេឲ្យនិយាយតែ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 ហ្នឹងដោយសារគេមើលទៅនិយាយទៅប្រជាប្រដ្ឋមិនទាន់លើកបាក់បោទេបើខាងនិយាយទៅហ្នឹងប្រជាប្រដ្ឋស្ដាប់យល់ទាំងអស់គ្នាហ្នឹងគេក៏ពិតវត្តខាងនិយាយយូរហើយប៉ុន្តែគេដឹងប្រជាប្រដ្ឋខ្មែរស្ដាប់យល់ទេអញ្ចឹងគេឲ្យវានិយាយសិនទៅបបាក់និយាយយកជីវិតទៅសងដើម្បីនិយាយនិយាយឲ្យប្រជាប្រដ្ឋស្ដាប់អូអ្នកឃើញប្រជាប្រដ្ឋស្ដាប់ច្រើនណាស់មើលទៅបើយើងនិយាយអស់ពីពោះពីពងហើយជាប្រយោជន៍របស់គាត់ដល់ងាកទៅតាមផ្ទះមានយោបជាតិណាស្ដាប់ស្ដាប់រួនគូទៅចំទឹកគូស្ដាប់ទៅអាអស់នឹងវាបានការអីអានិយាយបានប្រយោជន៍អីអាខ្ញុំមើលមុខប្រជាប្រដ្ឋខ្មែរយូរយូរទៅខ្ញុំថាមុខនឹងមុខសំតែកជាគេត្រូវវាមានហេតុរបស់វាណាគេបានបាត់ដីចរិតអញ្ចឹងបាត់បាត់ទៅតែពេលណាខ្ញុំនិយាយអញ្ចឹងឲ្យប្រជាប្រដ្ឋខ្មែរនឹងចេះកែចរិតដើម្បីឲ្យមានការរីកចម្រើនវាមានអាអ្នកមកចាក់រុកជាពិសេសអាកង្កើទាំងវាចាក់ដើមនិយាយមុនអូអាខំវាស្នាវាទៀលតារៀកខ្មែរវានិយាយមុនចាប់ដើមអាខ្មែរភ្លឺនិយាយតាមក្រោយមែននោះអានោះទៀលតាខ្មែរងាប់បាត់អាអ្នកខំនិយាយដើម្បីឲ្យខ្មែរយល់ងាប់បាត់បានខ្ញុំថាខ្មែរមិនស្រួលទេណាបងប្អូនមិនស្រួលទេរឿងខ្លះជារឿងងាយងាយដែលយើងគិតថាវាសមតែគាត់អាចគិតឃើញតែខួរក្បាលហ្នឹងមិនដឹងជាខួរក្បាលអីបងប្អូនខ្វាក់ភ្នែកទេមិនអីបងប្អូនណាខ្វាក់ខួរទេរឿងខ្លះងាយងាយចូលឆ្នាំចិនគាត់អត់ធូបអត់រួចហើយបាត់ទ្វារផ្ទះទៅលេងកំពង់សោមមកវិញឆែកផ្ទះអស់មិនសំលុយសំលុយបានច្រើនធ្វើផ្ទះទៀតធ្វើផ្ទះរួចហើយអត់ធូបទៀតអត់ធូបទៀតរឿងងាយងាយសោះមិនក៏មិនឆ្ងល់ថាហើយចុះឆ្នាំមុននេះបើធូបនឹងវាជួយអញវាល្មិចវាបានតែឆែកផ្ទះបានអីក៏គិតឃើញចឹងអត់គិតឃើញអត់សំលុយបានធ្វើទៀតអត់ធូកទៀតដល់ថ្នាក់នឹងហើយបងប្អូនកម្ដៅចិត្តណាកម្ដៅចិត្តឲ្យសោះបើវាងឹតខួរយ៉ាងហ្នឹងទៅហើយណាបានអីក៏នឹកឆ្ងល់ថាតែបើអាធូកនឹងវាចេះជួយឆ្នាំទៅវាមិនធ្វើអញឆេះស្ទះទេអត់អត់មានបន្ទោសធូកនឹងអីតិចសំលុយបានធ្វើទៀតអត់ធូកទៀតនិយាយទៅប៉ះពាល់បន្តិចព្រោះគេថាចាប់ឯងដាក់គុកអីទៀតហ្នឹងគេថាកុំឲ្យចូលតាមតាទៅក្នុងព្រៃហ្នឹង
ខ្មែរក្រហមទេតើចូលក្នុងភ័យនោះខ្មែរក្រហមមានឱកាសមកចូលទីក្នុងព្រំពេញអាចាំមើលថាកុំចូលតាមគាត់អត់ព្រមទេជួយយោគាត់ជួយយោគាត់ទៅតាមគាត់ទៅងប់អស់ពីលានចេញមកវិញតាទៀតមិនបានអីក៏ភ្ញាក់បន្តិចដែរលោកលងងខ្លះលងងគួរឲ្យខ្លាចទៅមកបងប្អូនណាខ្ញុំគិតយូរយូរបងប្អូនមានពេលខ្លះខ្ញុំអស់សង្ឃឹមណាខ្ញុំនឹកឃើញដល់ធម៌ប្រពុតប្រពុតលោកប្រាប់ថាម៉េចហេះរឿងវាល្មិចនេះចង់ឲ្យកូនរឿងដែលត្រូវធ្វើណាគឺធ្វើឲ្យអស់លទ្ធភាពទៅរួចហើយលទ្ធផលចេញមកយ៉ាងម៉េចក៏ទទួលទៅកូនរឿងហ្នឹងវាអត់មានពីណាអាចមានកម្លាំងទៅលើធម្មជាតិបានទេធ្វើឲ្យអស់សមត្ថភាពទៅរួចហើយវាចេញមកយ៉ាងម៉េចគឺវាចង់ហើយខ្ញុំនឹកក្នុងចិត្តខ្ញុំថាពូជសាសន៍បែបត្រូវបាត់ទៅចាខ្ញុំមើលថាត្រូវបាត់អស់សង្ឃឹមជាងគេដឹកអស់សង្ឃឹមពីណាគេបងប្អូនអស់សង្ឃឹមជាងគេណាគឺអស់សង្ឃឹមនឹងអាប្រមូលបានមកជា LDP ហើយនេះប្រមូលបានមកថាគ្រាន់បានណាយកមកជួយជាតិណាអា LDP នឹងក៏បំភ្លឺម៉ែអាបំភ្លឺបានតែ slow ទេល្អមិនទៅចេះកាច់មួយប៉ុនបំភ្លឺក៏មិនណយដែរ LDP ហ្នឹងបំភ្លឺអត់ចេះមើលខ្មាំងមើលសត្រូវអីទេបើលោតាពីណាទេសនាឲ្យតែមានចូលពាក LDP 3 4 5ម៉ាត់ហ្នឹងអត់មានមើលទេអូលោកនេះ LDP គ្រប់ត្រយកតែមន់ថាខ្ញុំមើលសອບសອບទៅហើយអា LDP ហ្នឹងដេកក៏មិនស្ទើរដែរមកឃុំមកឃុំណា2 300នាក់ដល់អ្នកធ្វើការ20នាក់បងប្អូនគិតពិចារណាបន្តិចមើលគាត់បានមកជា LDP ចាត់ទុកជាធនធានសម្រាប់ជួយជាតិទៅហើយមកដល់ LDP មកបឡំដេកហើយដេកចូលតតិចដេកប្រហែលជា 95% អាចធ្វើ 85% ដល់ងាកទៅមើលខ្មែរអាក្រៅសង្គមនោះមកកណោអាក្រៅសង្គមនោះងាកទៅមើលអាគ្រប់ត្រប៉ះដោយសារផលប្រយោជន៍ទៅខ្លួនអានកណោងាកទៅខាងប្រសងដែលទេសនាដើម្បីទៅលុយរកប្រយោជន៍ទៅខ្លួននោះកោពេញសង្គមខ្មែរងាកទៅអ្នកកាន់ការងារប្រទេសជាតិទៅនោះគឺថាធ្វើគ្រប់យ៉ាងទាំងអស់